ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចានេះគឺជាប្រភេទម៉ាស៊ីនផ្លុំសំបកដបពាក់កណ្ដាល auto ស្វ័យប្រវត្តិចាសម្រាប់ម៉ាស៊ីននេះគឺក្រុមហ៊ុនយើងខ្ញុំបានធ្វើការដំឡើងជួនអតិថិជនរួចរាល់ដោយម៉ាស៊ីនដែលក្រុមហ៊ុនយើងខ្ញុំបានដំឡើងនេះគឺជាប្រភេទម៉ាស៊ីនថ្មីដែលយើងបាននាំចូលពីខាងរោងចក្រផ្ទាល់គឺជាប្រភេទម៉ាស៊ីនថ្មីបកកេះខ្លាញ់គោតែម្ដងពុកម៉ែបងប្អូនហើយសម្រាប់ម៉ាស៊ីនផ្លុំសំបកដបនេះគឺធ្វើការផ្លុំម្ដងគឺចេញ4ដបហើយក្នុង1ម៉ោងគឺអាចផ្លុំចន្លោះចាប់ពី2000ដបទៅ3000ដបនៅក្នុង1ម៉ោងពុកម៉ែបងប្អូនចឹងបើសិនជាពុកម៉ែបងប្អូនចាមានតម្រូវការចង់ដំឡើងប្រភេទម៉ាស៊ីនផ្លុំសំបកដបចាពាក់កណ្ដាល auto ស្វ័យប្រវត្តិដែលពុកម៉ែបងប្អូនមួយចំនួនគឺតែងតែហៅថាប្រភេទ semi auto ចឹងបើសិនជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ចង់ដំឡើងប្រភេទម៉ាស៊ីនផ្លុំសំបកដបចាពុកម៉ែបងប្អូនអាចអញ្ជើញសាកសួរព័ត៌មានបន្ថែមមកខាងក្រុមហ៊ុនយើងខ្ញុំបានក្រុមហ៊ុនយើងខ្ញុំគឺមានលក់និងដំឡើងប្រព័ន្ធម៉ាស៊ីនចាផ្លុំសំបកដបទៅតាមតម្រូវការរបស់ពុកម៉ែបងប្អូនចឹងបើសិនជាពុកម៉ែបងប្អូនចង់បានប្រភេទដបចំណុះ330ដបកន្លះលីត្រ1លីត្រកន្លះចាដែលចង់បានប្រភេទសំបកដប unique ផ្ទាល់ខ្លួនពុកម៉ែបងប្អូនអាចចេញសាកសួរព័ត៌មានបន្ថែមជាមួយខាងក្រុមហ៊ុនយើងខ្ញុំបានណាចាសូមអរគុណ។